Hello ជំរាបសួរលេងឲ្យក្រុមអីគេ ក្រុម Panther។ បានបានប្រកួតនៅជាមួយ អត់ដែរលើកទី1ប្រកួតហើយយើងអត់ដែរមាន coach សោះយ៉ាយ៉ា។ ហេហើយហើយចុះថ្ងៃនេះសង្ឃឹមអត់បើយកអត់មាន coach យើ អត់ដឹងដែរ។ តែប៉ះក្រុមអីគេ? ពីរនេះពីរនេះថ្ងៃហ្នឹងពីរហ្នឹងហ្មង។ អូហើយឃើញហើយឃើញគេលេងយ៉ែមើលទៅគេដូចល្អដែរណា។ ចាអត់សង្ឃឹមហ្មង។ អត់ហើយលេងទូទេគេ? ខ្ញុំស្មាត់ខាងស្ដាំ។ ស្មាត់ខាងស្ដាំចុះខាងនេះ? ខ្ញុំកដាលនៅខាងមុខ។ ខាងនេះចុះខាងនេះ? OK អឺទោះបីជាឃើញគាត់លេងប៉ុណ្ណេះហើយប៉ុន្តែយើងយើងអត់អត់ខ្លាចចាញ់ទេមែនទេ? ចា។ លេងមកប្រហែល លេងមក11 ម៉ោង11ហ៎អូម៉ោង11ប៉ះពួកគាត់ហើយពេលថ្ងៃយើងជួបគាត់ទៀតអត់? ពេលថ្ងៃជួបជួបម៉ោង11ជួបខាង Artemis។ អូ ម៉ោងម៉ានេះជួបខាងនិយាយម៉ោង2 ម៉ោង2ហើយហេតុអីបានចូលចិត្តបាល់ទះនេះ? ព្រោះអីវាសប្បាយហើយជួយសុខភាពហើយខ្ញុំក៏ចង់លើកកម្ពស់ដែរ។ ដោយសារចង់លូតកម្ពស់ណាចាប់ផ្ដើមលេងយូរនៅ? លេងដូចឆ្នាំចិត្តចូល2ឆ្នាំតែអត់មានគ្រូប្រហាត់ចឹងអត់ដឹងលេងដូចមិន អូអញ្ចឹងមានន័យថាយើងចាប់ជាក្រុមលេងហ្មង? ចា។ ចាំមាន idol អត់? Idol កីឡាករ តែនៅប្រទេសគេ។ ទេគេ ចា ស្គាល់ឈ្មោះអត់? ក្រុម Nebraska។ អូ ចា។ Nebraska ពួកគាត់ជាក្រុមនារីឬក៏ ក្រុមនារី។ អូហ្នឹងហើយពូក្រុមនារីបាល់ទះពិភពលោកចឹងណា ចា។ តែឥឡូវបច្ចុប្បន្នយើងកម្ពស់ប៉ុន្មាន? ម៉ែថា9 ម៉ែថា9អាយុប៉ុន្មានហើយ? ខ្ញុំចូល10 17ឆ្នាំឯង។ អូមិនអីទេនៅលូតទៀតនៅលូតទៀតចុះខាងនេះខាងនេះ? ខ្ញុំអាយុ17ដែរ។ 17ដែរហើយកម្ពស់ប៉ុន្មានហើយ? 1ម៉ែត្រ66។ 66អូនៅលូតទៀតហ្មងខាងនេះ? ខ្ញុំ13 13 163សង់ទីម៉ែត្រ អូនៅលូតទៀតចឹងមិនមិនបញ្ហាយ៉ាងហោចណាស់ក៏នៅលូតចិត្ត2ម៉ែត្រដែរម្នាក់ 2ម៉ែត្រ យន្តបើយកជ័យណាអរគុណអរគុណ។